ញឆ្នាំកបសានីយ៉ាសានីយ៉ាថាដាកោកុំក្រៅជាជាជាសមខ្ញុំមកហាញាត់ជាមួយយុវជនដើម្បីយកញាត់ទៀមទាឲ្យក្រសួងបរដ្ឋឋានគាត់គោរពសន្យារបស់គាត់4ឆ្នាំហើយដែលគាត់សន្យាថានឹងសិក្សាស្រាវជ្រាវដាក់កោះកុំក្រៅនឹងជាជាជាតិសមុទ្រប៉ុន្តែមកដល់ពេលនេះតាំងពីឆ្នាំ2021ដែលគាត់បានសន្យានឹងមកដល់ពេលហ្នឹងគឺរយៈពេល4ឆ្នាំហើយខ្ញុំសូមបញ្ជាក់គោលម្ដងយើងមាន3ដែលយើងដាក់នៅក្នុងញាក់ថ្ងៃនេះគឺទី1គឺទាមទារឲ្យក្រសួងមានន័យថាក្រសួងគោរពពាក្យសន្យាឡើងវិញព្រោះក្រសួងបានសន្យាជាមួយប្រជាពលរដ្ឋខ្មែរថានឹងដាក់កោះកុងក្រៅជាជាតិសមុទ្រនៅឆ្នាំ2021ឥឡូវ2024អញ្ចឹងក្បត់សន្យា4ឆ្នាំទី2គឺសូមឲ្យក្រសួងបង្ហាញនៅលទ្ធផលនៃការសិក្សាស្រាវជ្រាវអំពីសក្តានុពលនៃកោះកុងក្រៅថាគក់កោះកុងក្រៅមានធនធានធម្មជាតិធនធានកម្រអ្វីខ្លាំងទី3គឺសូមឲ្យក្រសួងធ្វើការពិចារណាជាបន្ទាន់ក្នុងការដាក់កោះកុងក្រៅជាជាតិសមុទ្រកោះកុង SEZ ដែលទទួលបានសិទ្ធិអភិវឌ្ឍនៅកោះកុងក្រៅគឺអត់មានការវាយតម្លៃហេតុប៉ះពាល់បរិស្ថាននៃការអភិវឌ្ឍរបស់ខ្លួនតែអាហ្នឹងគឺជាភាពខុសច្បាប់មួយហើយមួយទៀតរយៈពេលលើស2មួយឆ្នាំដែលស្របទៅនឹងច្បាប់ភូមិបាលនៃការទទួលបានសិទ្ធិអភិវឌ្ឍនៅតំបន់ធម្មជាតិណាមួយគឺវាខុសវាផុតសុពលភាពនៃការអភិវឌ្ឍបាត់ហើយព្រោះក្រុមហ៊ុនកោះកុង SEZ របស់លោកអង្ញាលីយ៉ាងផាត់អត់ទាន់បានធ្វើអីនៅកោះកុងក្រៅទេអញ្ចឹងរដ្ឋត្រូវដកអញ្ញាប័ណ្ណពីលោកអង្ញាលីយ៉ាងផាត់មកវិញអញ្ចឹងណាទី1លក្ខណៈពិសេសរបស់កុងក្រៅគឺវាជាកោះធំជាងគេតោះពីកោះត្រល់ដែលកោះត្រល់វាបានបាត់បង់ទៅវៀតណាមហើយប៉ុន្តែនៅកោះហ្នឹងគឺជាកោះដែលធំជាងគេនៅប្រទេសកម្ពុជាហើយវាមានលក្ខណៈអេកូឡូស៊ីច្រើនលក្ខណៈថាធំជីវៈចម្រុះនៅក្នុងនោះច្រើនវាមានទាំងឆ្នេរខ្សាច់ដ៏ស្រស់ស្អាតមានទឹកជ្រោះមានព្រៃភ្នំនិងមានជីវៈចម្រុះជាច្រើនប្រភេទទៀតនៅក្នុងបាតសមុទ្រដែលយើងមិនអាចគណនាបានទេខ្មាស់ខ្មាស់អៀនទេដោយសារតែមានតែក្រសួងទៅវិញទេដែលគួរខ្មាស់អៀនដោយសារតែក្រសួងនឹងឯងជាអ្នកក្បត់ពាក្យសន្យាមនុស្សចាស់ដែលក្បត់ពាក្យសន្យាគួរណាស់តែគួរឲ្យខ្មាស់អៀនជាងក្មេងដែលតែខ្លួនក៏ផ្លុកក្ប្លែងអញ្ចឹងចំពោះរូបខ្ញុំវាមិនមានភាពខ្មាស់អៀនទេដោយសារតែខ្ញុំមើលឃើញថាវាគឺជាសិល្បៈមួយនៃការតស៊ូមតិហើយក៏យើងមិនបានបកឲ្យខុសសម្ដាប់ក្នុងជាសាធារណៈទេដោយសារតែវាគឺជាការតស៊ូដល់អហិង្សាសកម្មខ្ញុំអត់មានភាពខ្មាស់អៀនទេដោយសារពួកយើងធ្វើធម្មតាតុបតែងធម្មតាហើយក្រសួងបរដ្ឋឋានដែរត្រូវខ្មាស់អៀនដែរគាត់និយាយឲ្យគាត់អត់ធ្វើគាត់បានតែនិយាយអញ្ចឹងណារីរាយខួប4ឆ្នាំ4ឆ្នាំកបសន្យាសន្យា